សួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំមករៀបទូ Chameleon ឡើងវិញណាដោយសារខ្ញុំរៀបអវៈមុនទៅអាដើមឈើដើមអីហ្នឹងទូចទូចពេកអញ្ចឹងអា Chameleon ខ្ញុំស៊ីអស់លេងប្រភេទពួក Chameleon ហ្នឹងមិនមែនស៊ីតែសត្វល្អិតទេអ្នកទាំងអស់គ្នាអឺស្លឹកឈើឬក៏ប្រទាលអីក៏វាស៊ីដែរប៉ុន្តែប្រយ័ត្នណាប្រទាលឬក៏ស្លឹកឈើមួយចំនួនដែលមានជាតិពុលវាអាចនឹងធ្វើឲ្យសត្វយើងងាប់បានណាវីដេអូនេះសម្រាប់ភ្ញៀវដែលគាត់ចង់ចាយលុយទៅលើទូទៅលើការរៀបចំអញ្ចឹងណាហើយសម្រាប់បងបងដែលគាត់ចូលចិត្តអីខ្ញុំវីដេអូក្រោយខ្ញុំនឹងព្យាយាមធ្វើសម្រាប់ low budget ឬមួយក៏អស់លុយតិចអញ្ចឹងណានិយាយទៅចិញ្ចឹមបានដូចគ្នាទេអ្នកទាំងអស់គ្នាចង់ចាយលុយទៅលើការរៀបចំទៅលើទូទៅលើសម្ភារៈថ្លៃថ្លៃអញ្ចឹងទៅវាស្អាតអញ្ចឹងទៅហើយសម្រាប់បងប្អូនដែលគាត់ចង់ចាយលុយតិចអាហ្នឹងចិញ្ចឹមបានដូចគ្នាទេគ្រាន់ថាបើយើងមើលទៅវាមិនសូវស្អាតអញ្ចឹងទៅប៉ុន្តែបើសួរថាចិញ្ចឹមបានអត់ដូចគ្នាតែសម្រាប់ការចិញ្ចឹមពពួក Chameleon នេះនិយាយទៅខ្ញុំ recommend ឲ្យមានដើមឈើដើមឈើជ័រក៏បានដើមឈើមែនតើក៏បានដែរធ្វើចឹងសត្វយើងអត់ stress ហើយទី2ទៀតហើយមួយវិញទៀតសម្រាប់ Chameleon នេះវាអត់ចេះផឹកទឹកនៅក្នុងកំប៉ុងដូចសត្វផ្សេងផ្សេងទេទូទៅវាផឹកទឹកអន្សើមឬក៏ទឹកដែលដក់លើស្លឹកឈើហ្នឹងអញ្ចឹងពេលដែលនៅកន្លែងធុងដែលយើងចិញ្ចឹមវាហ្នឹងមានស្លឹកឈើមានដើមឈើអញ្ចឹងទៅយើងអាចបាញ់ spray ទឹកបាញ់ spray ទឹកទៅទឹកហ្នឹងដក់នៅលើស្លឹកឈើហ្នឹងទៅវាផឹកនៅលើទឹកអន្សើមហ្នឹងនិយាយទៅចិញ្ចឹមពួក Chameleon នេះមួយយ៉ាងដែរដោយសារតែវាដូរពណ៌យើងមើលរហូតហើយដូចនៅលើដៃខ្ញុំនេះពណ៌ប៉ារ៉ាប្រភេទពួក Veiled Chameleon នេះដូរបានប្រហែលជា3 4ពណ៌អ្នកនរគ្នាពេលខ្លះពណ៌បៃតងពេលខ្លះពណ៌រាងខៀវពេលខ្លះពណ៌រាងប្រផេះទៅតាមអារម្មណ៍វាណាហើយមិញពណ៌ប៉ារ៉ាណាគ្រាន់តែខ្ញុំដាក់នៅលើដើមឈើមួយផ្លែតវាដូរទៅជាពណ៌បៃតងវិញហ្មងនិយាយទៅដូរពណ៌ភ្លាមភ្លាមហ្មងអត់ឲ្យយើងធុញមួយវា។